ជំរាបសួរនិងសូមគោរពដល់ពុកម៉ែបងប្អូនទាំងអស់គ្នាដែលចូលមកកាន់ Channel របស់ Admin ដើម្បីទស្សនាវីដេអូតម្រុយឆ្នោតយួនសម្រាប់ថ្ងៃទី17ខែ4ឆ្នាំ2025សម្រាប់វេលាម៉ោង4កន្លះនិងម៉ោង6កន្លះ។ ដូច្នេះកុំបងអង្គយូរសូមពុកម៉ែបងប្អូនកលេចមកមើលតម្រុយ2លេខ។ តម្រុយ2លេខ admin គឺមានលេខ25 27 86 87សម្រាប់ប៉ោះ ABCD។ បន្តមកគឺខ្ទង់អូខ្ទង់អូ admin គឺអូនៅខ្ទង់20និងខ្ទង់8សម្រាប់ប៉ោះ ABCD ដូចគ្នា។ បន្តមកគឺលេខពិសេសលេខពិសេស admin គឺមានលេខ376គុណ102គុណនិង327គុណដែលលេខទាំងអស់នេះសុទ្ធសឹងតែជាលេខដែលមានសង្ឃឹមថានឹងចេញខ្ពស់សម្រាប់ថ្ងៃនេះ។ អរគុណពុកម៉ែបងប្អូនទាំងអស់គ្នាដែលបានទស្សនាវីដេអូនេះពីដើមរហូតដល់ចប់ក៏ជូនពរពុកម៉ែបងប្អូនទាំងអស់គ្នាធ្វើការសងសំណាងនៅថ្ងៃថ្មីទទួលបាននូវការហេងហេងឆ្នះឆ្នះចំចំទាំងអស់គ្នា។ ជាចុងក្រោយ admin សូមពុកម៉ែបងប្អូនជួយ like subscribe និង share ដើម្បីជាកម្លាំងចិត្តដល់ admin ផងនិងដើម្បីពុកម៉ែបងប្អូនទាំងអស់គ្នាទទួលបាននូវវីដេអូថ្មីៗបានឆាប់រហ័សផងដែរ។ ដូច្នេះ admin សូមជម្រាបលានិងជួបគ្នានៅវីដេអូក្រោយ។